បាទបងបាទបាទបងមានបញ្ហាដែរ បាទបង បាទបងណាបងអឺបងផ្ញើ speaker មក បាទបង JBL Flip 6 ហ៎ បាទបងបាទអាទី1បងថាឲ្យចាក់អីគេកៅអីគេបងកន្លែងតួ អូវាខូចតែកន្លែងហ្នឹងឯង អឺមួយទៀតបងសម្រាប់អាហ្នឹងហើយមួយទៀត Bluetooth បង Bluetooth ដល់ពេលដែលយើងដកទូរស័ព្ទឆ្ងាយតិចវាដាច់ អូវាដាច់ បាទបាទហើយមួយទៀតបងឆែកសំឡេងវាផងដល់ពេលដែលវាដាក់តបកទៅវាលឺចង្រៃតោហើយវាស្ដាប់ច្បាស់ ហ្នឹងហើយហ្នឹងហើយ មួយទៀតបងតេស្តអាគូសាកហ្នឹងបងសាកមើលវា spare ទីចូលគ្រប់អត់ព្រោះជួនកាលវាលោតសញ្ញាលោតភ្លើងមែនប៉ុន្តែវាអត់ចូលស្មង OK បង OK បាទបងបាទតែ4ហ្នឹងឯង បាទបាទអញ្ចឹងអរគុណច្រើនបង បាទបងបាទអរគុណច្រើនបងបង អញ្ចឹងមូលហេតុដែលយើងអានេះបញ្ហា Bluetooth ផ្នែក Bluetooth វាចាប់អត់សូវបានឆ្ងាយនេះគឺដោយសារតែនេះគឺវាដាច់បាត់ទៅហើយអាខ្សែអង្តែនវានេះអញ្ចឹងបងអានេះមិនដឹងគេនេះគឺក៏គេកាត់ចោលអានេះឆ្នាំកាត់ទៅនេះនេះឆ្នាំកាត់អញ្ចឹងកាត់អាហ្នឹងទៅលែងវាលែងសូវស្រូបហ្នឹងវាបានតែ4 5ម៉ែត្រទេគឺវាចាប់ដើមដាច់ Bluetooth តែម្ដងហើយនេះគឺត្រូវភ្ជាប់អញ្ចឹងអញ្ចឹងអានេះបញ្ហាវាគឺដាច់អានេះបញ្ហា Bluetooth ដែលអត់សូវចាប់គឺបញ្ហានេះហើយបញ្ហាដែលអត់សាកបញ្ហាដែលអត់សាកគឺអានេះអានេះវានេះជំរឿយើងដូរអានឹងចោលប្រហែលជាវាពុកហ្នឹងវាពុកអានេះខាងក្នុងវាតែពេលអញ្ចឹងហើយវាសាកចូលបានតិចតែម្ដងមកយើងឆែកមើលជាក់ស្ដែងបន្តបន្តទៀតអញ្ចឹងបងនេះអូបឡវាអានេះសលេងវាល្អជាងគេបើតាមខ្ញុំស្ដាប់សលេងវាចេញ